បុគ្គល4ចម្ពោះដែលមានឧបការៈគុណមុនគេបង្អស់គឺ1ព្រះពុទ្ធជាអ្នកមានគុណលើពុទ្ធបរិស័ទទូទៅ2ព្រះមហាក្សត្រជាអ្នកមានគុណលើអាណាប្រជានរាស្ត្ររបស់ខ្លួន3ឪពុកម្ដាយជាអ្នកមានគុណលើកូនចៅប្រុសស្រីគ្រប់រូប4ឧបជាឬគ្រូបង្ហាត់គ្រូវិជ្ជាជាអ្នកមានគុណលើសិស្សានុសិស្សទាំងឡាយបុគ្គល4ចម្ពោះនេះជាបពការីជនទុកដូចជាដើមឈើប្រកបដោយមែកស្លឹកសាខាមានមលុបត្រជាក់ត្រជុំកាត់សុខស្រួលសម្រួលជីវភាពរបស់ខ្លួនឲ្យមានចំណេះចំណាំប្រចាំជីវិតមានឧទ្ធានៈសេចក្តីព្យាយាមប្រឹងប្រែងអបមាទៈមិនឲ្យធ្វេសប្រហែសក្នុងរឿងអកុសលចូលមកបៀតបៀនសញ្ញមៈសេចក្តីសង្រួមទាំងកាយទាំងចិត្តដើរផ្លូវក្នុងដំណើរដែលត្រឹមត្រូវតមៈអប់រំចិត្តទូមានចិត្តមិនលុះនៅសេចក្តីប្រាថ្នាចង់មានចង់បានហួសហេតុដែលដើរក្នុងផ្លូវជំនួញខុសច្បាប់ឡើយចាំទុកណាអ្នកដែលជួយយើងដូចជាប្រាប់ផ្លូវដែលយើងកំពុងតែវង្វេងទិសដូច្នេះខុសត្រូវយ៉ាងណាយើងគួរគិតគ្នាខ្នន់មិនគួរបៀតបៀនឬប្រទូតបវេឃ្នើជន់ពលិចអ្នកដែលមានគុណលើយើងឡើយព្រោះការដែលយើងវេឃ្នើរមិលគុណបៀតបៀនប្រទូតបអ្នកដែលជួយចិញ្ចឹមបីបាច់ថែរក្សាការពារនៅភ័យអន្តរាយកុំឲ្យកើតឡើងនោះតែងជួយបង្ហាត់បង្ហាញនៅផ្លូវដែលជាទីទៅក្នុងដំណើរជីវិតមួយនេះឲ្យល្អទៅបានបានបង្រៀនវិជ្ជាបានផ្ដល់បទពិសោធន៍និងដំបូន្មានល្អៗជាដើមដល់យើងការរមិលគុណឈ្មោះថាអ្នកធ្វើអំពើបាបខ្លាំងណាស់បានកាច់មែកឈើដែលខ្លួនធ្លាប់ជ្រកអាស្រ័យនៅគឺជាមនុស្សក្រពើវង្វេងបឹងជាមនុស្សទ្រុះមិត្តជាមនុស្សមានបាបធម៌ថោកទាបមិនស្គាល់គុណទោសឡើយកាលបើបុគ្គលណាធ្វើអំពើបែបនេះឲ្យកើតឡើងដល់ខ្លួនហើយអ្នកនោះពិតជាត្រូវសេចក្តីអន្តរាយណាមួយនឹងកើតឡើងដល់ខ្លួនពុំខានក្នុងពេលបច្ចុប្បន្ននេះបើគេដឹងថាបុគ្គលនោះមានបាបធម៌អាក្រក់មិនស្គាល់គុណទោសហើយតែងមានគេស្អប់គេនិន្ទាគេមិនចង់រាប់រកយកជាមិត្តយកជាកូនជាចៅឬមិត្តសម្លាញ់ឡើយជាមនុស្សមិនសមជាពលរដ្ឋដ៏ល្អមិនសមជាសិស្សល្អមិនសមជាអ្នកកាន់ព្រះពុទ្ធសាសនាមានតែផលអាក្រក់ទៅអាក្រក់ទៅអាសោយគេឈ្មោះស្អុយទាំងរស់រស់នៅដូចជាស្លាប់ទទួលទុក្ខទោសក្នុងពេលបច្ចុប្បន្នហើយទៅក្នុងបរលោកក៏រឹងរឹតតែទទួលការទុក្ខទោសក្នុងអបាយភូមិដែលពិតដូច្នេះហើយបានជាព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់ពាក្យព្រានប្រដៅថាយសៈរោខសៈនាយេយៈនិសីតេយៈសសីយវាអ្នកតាសៈសខੰភច្ចេយៈមតតុភោហេបាបកោបុគ្គ